បងណាខ្លះដែលកំពុងតែស្វែងរកជាប្រភេទស្បែកជើងសូត្រដែលយើងអាចពាក់ជាប្រចាំរាល់ថ្ងៃនៅផ្ទះក៏បានពាក់ទៅរៀនក៏បានឬមួយក៏បងបងចង់ពាក់ទៅចូលរួមកម្មវិធីតិចតួចក៏បានដែរបងបងនេះបងបងថ្ងៃនេះគឺបងអូនមានម៉ូតស្បែកជើងសុកមួយម៉ូតទៀតហើយបងបងដែលគេមកជាពីរពណ៌តែម្ដងស្អាតខ្លាំងណាស់បងបងគេមានជាពណ៌ប្រផេះជាមួយនឹងពណ៌ខ្មៅបងបងមួយម៉ូតនេះគឺយើងមានពីរពណ៌តែម្ដងដែលម៉ូតនេះបងបងមានលេខកូដសម្គាល់ TMDL 112បងបង TMDL 112គឺជាលេខកូដសម្គាល់បងបងចឹងសម្រាប់ប្រភេទម៉ូតនេះបងបងប្រភេទម៉ូតនេះស្បែកបងបញ្ជាបងបងស្បែកគឺយើងធ្វើចេញពីស្បែកគោសុទ្ធ100%បងបងស្បែកគោសុទ្ធ100%បងបងពាក់ទៅគឺទន់ជើងស្រួលពាក់ស្រួលដើរខ្លាំងមែនតើតែម្ដងធ្វើឲ្យបងបងឈឺជើងបាក់ពាក់បាក់ដើរអីណាបងបងបងហ៊ានធានាជួយបងបងដូចគ្នាបាទសម្រាប់ធ្នេដេនៅខាងលើស្បែកជើងនេះវិញបងបងប្រភេទធ្នេដេបងបងយើងដេដោយដៃផ្ទាល់បងបងដេដោយដៃដេយ៉ាងប្រពៀនចេញមកគឺប្រណិតជូនបងបងទាំងអស់គ្នាតែម្ដងណាជូនបងបងបាច់ចាំមានការភ័យបារម្ភទេបងបងអ្វីដែលកាន់តែពិសេសទៀតបងបងនេះគឺយើងមានជាការដាំម៉ាក brand ទីមែនដែលជា logo ខាងហាងផ្ទាល់នៅខាងលើស្រទាប់ស្បែកជើងនឹងដូចគ្នាបងបងអាចមើលបានខំបងបងពាក់មកគឺគេដឹងថាបងបងទិញមកពីហាង brand ទីមែនតែម្ដងបាទសម្រាប់ប្រភេទបាតនៅខាងក្រោមនេះវិញបងបងប្រភេទបាតហ្នឹងបងបងបាតបងអូនបញ្ជាក់បងបងដូចគ្នាបងបងបាតគឺជាប្រភេទបាតក្រេបសុទ្ធ100%ដើរលើអត់ដើរលើគ្រូអត់ល្អទេណាបងបងចាំបងបងបាច់ចាំមានការភ័យបារម្ភអីណាបងបងការពាររាល់ការសឹករលជូនបងបងបានមកឆ្ងាញ់តែម្ដងណាបងបងចឹងសម្រាប់ប្រភេទម៉ូតនេះបងបងគឺយើងមានទំហំចាំពីទំហំ39រហូតដល់ទំហំ44បងបងគឺយើងមានគ្រប់ទំហំគ្រប់ size ជូនបងបងទាំងអស់គ្នាតែម្ដងចឹងដោយសារតែឥឡូវនេះគឺយើងកំពុងតែមានការ promotion ទៅលើម៉ូតនេះពិសេសខ្លាំងមែនតែនតែម្ដងណាបងបងបើបងបងស្រឡាញ់បងបងគ្រាន់តែតម្លាក់លេខទូរស័ព្ទបូកជាមួយនឹងទីតាំងហើយចុចជាមួយនឹងលេខកូដសម្គាល់ដែលមានលេខកូដសម្គាល់ TMDL 112បងបងហើយតម្លាក់ចូលខាងក្នុង page ឥឡូវនេះដើម្បីទទួលបាន promotion ដ៏ពិសេសហ្នឹងណាបងបងអរគុណច្រើន។